ស្វាគមន៍មកកាន់ Channel Sokheng Reader មានដឹង Ronaldo និយាយអ្វីទៅកាន់ Cavani អត់ក្រោយទទួលបានអាយលេខ7នៅ Man U ខ្សែប្រយុទ្ធ Cristiano Ronaldo បានបង្ហោះសារអរគុណទៅកាន់មិត្តរួមក្រុមថ្មី Edinson Cavani ចំពោះកាយវិការដ៏ល្អគួរឲ្យគោរពរបស់គេក្នុងការលះបង់ឲ្យស្លាកលេខ7ទៅដល់កីឡាករសញ្ជាតិប៉ូទុយហ្គាល់ខាងលើចំពោះការវិលត្រឡប់មកកាន់ Manchester United វិញជាការពិតណាស់លេខ7នេះគឺលេខដ៏មានភាពល្បីល្បាញបំផុតប្រចាំ Man U ដែលធ្លាប់បានពាក់ដោយលោក Brian Robson, Eric Cantona, David Beckham និង Ronaldo ជាដើមមុនពេលដែលពួកគេចាក់ចែងទៅកាន់ Real Madrid យ៉ាងណាក្តីការវិលត្រឡប់មកវិញជាលើកទី2នេះគឺពួកគេនឹងទទួលបានឲ្យស្លាកលេខ7ដដែលរ៉ូណាល់ដូបាននិយាយថាខ្ញុំមិនប្រកាសក្នុងចិត្តថាអាចទទួលបានឲ្យស្លាកលេខ7ម្ដងទៀតឬយ៉ាងណាទេដូច្នេះខ្ញុំសូមអរគុណធំៗទៅកាន់ Cavani ចំពោះកាយវិការដ៏គួរឲ្យគោរពមួយនេះរាយរើសស្រាបៀផាក់នឹងគប់ត្រឡប់ទៅវិញពីអ្នកគ្រប់គ្រងហុងគ្រីគប់ចូលទីលានខ្សែបម្រើការពារ The Clan Rai បានបង្ហាញការឆ្លើយតបទៅកាន់អ្នកគ្រប់គ្រងហុងគ្រីយ៉ាងភ្ញាក់ផ្អើលពេលដែលពួកគេគប់កំប៉ុងជ័រចូលទីលានសម្ដៅមកកាន់ Raheem Sterling កាលពីយប់មិញអង់គ្លេសបានយកឈ្នះហុងគ្រីដល់ទឹកដី 4-0 ក្នុងវគ្គជម្រុះ World Cup នៅតំបន់អឺរ៉ុប Sterling រកបានមួយគ្រាប់នាទី55ប៉ុន្តែត្រូវអ្នកគ្រប់គ្រងរបស់ក្រុមម្ចាស់ផ្ទះគប់កំប៉ុងជ័រសម្ដៅមកកាន់គេពេលដែលរត់អបអរក្របបាល់ក្នុងពេលដែលរត់អបអរមិត្តរួមក្រុម Rai បានរើសកំប៉ុងជ័រមួយដែលមានស្រាមកផាក់មុនពេលគប់ទៅកាន់ក្រុមអ្នកគ្រប់គ្រងហុងគ្រីវិញដើម្បីជាការឆ្លើយតប Rai ជាកីឡាករម្នាក់ដែលមិនចេះផឹកស្រាទេតែសកម្មភាពរបស់គេយប់មិញគឺចង់ឌឺដងទៅកាន់អ្នកគ្រប់គ្រងហុងគ្រីវិញគូជក់ចិត្តយប់មិញសុយ AC អេស្ប៉ាញគណៈអ៊ីតាលីសុទ្ធ26ជើងបានត្រឹមស្មើប៊ុលហ្គារីកាលពីយប់មិញនេះការប្រកួតជម្រុះបាល់ទាត់ World Cup ប្រចាំតំបន់អឺរ៉ុបគូជក់ចិត្តគឺក្រុមសុយ AC បានយកឈ្នះអេស្ប៉ាញ 2-1 គណៈម្ចាស់ជើងអាចយូរ៉ូ20អ៊ីតាលីបានត្រឹមស្មើប៊ុលហ្គារីក្នុងទឹកដីខ្លួនឯង 1-1 បើទោះបើការវាយសម្រុកយ៉ាងខ្លាំងមានការសុទ្ធដៃគូរហូតដល់26ដងយ៉ាងណាក៏ដោយបើតាមស្ថិតិក្នុង Live Score បានដឹងថាក្រុមអ៊ីតាលីសុទ្ធចំគោលដៅចំនួន8ជើងសុទ្ធខុសគោលដៅចំនួន9ជើងនិងសុទ្ធបកខ្សែការពារចំនួន9ជើងចំណែកស្ថិតិគ្រប់គ្រងបាល់មានរហូតដល់ទៅ71% ទល់នឹង 29% ប៉ុន្តែបានត្រឹមស្មើប៊ុលហ្គារី 1-1 គណៈដែលមួយគ្រាប់របស់អ៊ីតាលីរកបានដោយ Federico នៅនាទីទី16និងគ្រាប់បាល់មួយគ្រាប់តាមស្មើរបស់ប៊ុលហ្គារីរកបានដោយខ្សែប្រយុទ្ធ Antanas Liu នៅនាទី39ចំណែកអេស្ប៉ាញវិញបានបរាជ័យជាលើកទី1ក្នុងចំណោមការប្រកួត4លើកសម្រាប់ការប្រកួតសន្សំពិន្ទុក្នុងពូល B ការបរាជ័យនេះគឺធ្វើឡើងនៅទឹកដីរបស់ CS ដែលគ្រាប់បាល់របស់ក្រុមម្ចាស់ផ្ទះពីរគ្រាប់រកបានដោយខ្សែប្រយុទ្ធ Isak នៅនាទីទី5និងគ្រាប់បាល់ទី2រកបានដោយកីឡាករ Clayson នៅនាទីទី57ចំណែកគ្រាប់បាល់មួយគ្រាប់របស់អេស្ប៉ាញរកបានដោយខ្សែបម្រើ Valencia គឺកីឡាករ Carlos Soler នៅនាទីទី4សម្រាប់ពូល B នេះបច្ចុប្បន្ន CS ស្ថិតនៅលេខ1ក្នុងពូលមាន9ពិន្ទុដោយ3ប្រកួតឈ្នះទាំងអស់ចំណែកអេស្ប៉ាញមាន7ពិន្ទុក្នុងចំណោម4ប្រកួតស្ថិតនៅលេខ2វៀតណាមខ្លាំងមែនកុំតែការក្រហមកុំអីអារ៉ាប៊ីសាអូឌីតពិបាកហើយក្រុមវៀតណាមកាលពីយប់មិញនេះបានប្រកួតចាញ់ក្រុមបាល់ទាត់អារ៉ាប៊ីសាអូឌីត 3-1 សម្រាប់ការប្រកួតជម្រុះ World Cup វគ្គសន្សំពិន្ទុក្នុងពូល B ប្រចាំតំបន់អាស៊ីការប្រកួតត្រូវបានគេមើលឃើញថាវៀតណាមជាអ្នកបើកការនាំមុខមុនប៉ុន្តែដោយសារតែកីឡាករទទួលបានការក្រហមក៏ត្រូវបានអារ៉ាប៊ីសាអូឌីតដាក់3គ្រាប់វិញក្នុងចំណុចនោះត្រូវបានគេមើលឃើញក្រុមវៀតណាមចាប់ផ្ដើមមកហាក់លេងដែលមានការការពារបានល្អមែនទែនថែមទាំងវិបកដៃគូអារ៉ាប៊ីសាអូឌីតបានមួយគ្រាប់មុននៅនាទីទី3ក្រោយមកពួកគេបានព្យាយាមលេងការពារដដែលហើយនៅនាទីទី54ខ្សែការពារឆ្នើមឌូដូចម៉ាញ់ក៏ទទួលបានការក្រហមពេលនោះជាការបង្កើតកំហុសក្នុងប្រអប់របស់វៀតណាមក៏ធ្វើឲ្យម្ចាស់ផ្ទះទទួលបានបាល់ពីនៅ11ម៉ែត្រដែលសិតបានសម្រេចដោយខ្សែប្រយុទ្ធ Salem Aldosari នៅនាទីទី55ម្ចាស់ផ្ទះអារ៉ាប៊ីសាអូឌីតដែលឃើញវៀតណាមមានការក្រហមពួកគេកាន់តែបង្កើនការវាយសម្រុករហូតរកគ្រាប់បាល់នៅមុខវិញនៅនាទីទី67ដែលខ្សែការពារ Yassi Al-Sarani ក្រោយមកនៅនាទីទី80ខ្សែប្រយុទ្ធលេខ11 Saleh Al-Sehri ក៏បានបាល់ពីនៅ11ម៉ែត្រមួយគ្រាប់ទៀតចោលការប្រកួតម្ចាស់ផ្ទះឈ្នះ 3-1អេស្ប៉ាញជួបរឿងខកចិត្តមិនធ្លាប់ជួបជិត30ឆ្នាំក្រោមថ្វីជើងរបស់ស៊ុយអែត ក្រុមបាល់ទាត់ជម្រុជជាតិអេស្ប៉ាញទទួលរងបរាជ័យក្នុងវគ្គជម្រុះ FIFA World Cup ជាលើកដំបូងចាប់តាំងពីឆ្នាំ1993មកក្រោយត្រូវបានស៊ុយអែតវាយបកយកឈ្នះដោយលទ្ធផល2-1 ព្រមទាំងបញ្ចប់កំណត់ត្រាមិនបរាជ័យ66ប្រកួតជាប់គ្នាក្រុមអេស្ប៉ាញរបស់លោក Luis Enrique មានឱកាសរកគ្រាប់បាល់នាំមុខដោយការសិតវ៉ូឡេយ៉ាងល្អពីខ្សែបម្រើ Carlos Soler ក្រោយការប្រកួតចាប់ផ្ដើមបាន4នាទីដែលនេះជាការប្រកួតដំបូងរបស់គេសម្រាប់ក្រុមជម្រុះជាតិប៉ុន្តែរំលងបាន12វិនាទីក្រុមស៊ុយអែតរកបានក្របតាមស្មើវិញដោយខ្សែប្រយុទ្ធ Alexander Isak ដែលទទួលបានផលចំណេញពីការបង្កកំហុសជាកទេសតំបន់ការពាររបស់អេស្ប៉ាញហើយ Victor Claesson ទប់បាល់ដែលជញ្ជូនដោយ Dejan Kulusevski បានយ៉ាងល្អមុនពេលសបញ្ចូលទីក្របបាល់ជាចំណេះយ៉ាងអស្ចារ្យជូនក្រុមស៊ុយអែតសូមរំលឹកថាមុនបរាជ័យកាលពីយប់មិញនេះក្រុមអេស្ប៉ាញចាញ់ការប្រកួតវគ្គជម្រុះ World Cup លើកចុងក្រោយបង្អស់នៅខែមីនាឆ្នាំ1993 ក្រោមធ្វើជើងដាណាម៉ាចាប់តាំងពីពេលនោះមកពួកគេបានរក្សាកំណត់ត្រាមិនដែលចាញ់66លើកដោយឈ្នះ52លើកនិងស្មើ14ដងវីយ៉ារីថាក្រោយរ៉ូណាល់ដូចាក់ចេញទៅពីសេរីអេនឹងធ្លាក់ដល់ដៃក្រុមនេះនៅរយៈពេល10ឆ្នាំចុងក្រោយទើបតែរដូវកាលមុនទេដែលជូវិនទូសមិនបានលើកពានសេរីអេផ្ទុយទៅវិញធ្លាក់ដល់ដៃ Inter Milan យ៉ាងណាក្រោយការចាក់ចេញរបស់ Cristiano Ronaldo មកតែជាច្រើនកាន់តែជឿជាក់ថាក្លឹបសេបង្កងនឹងកាន់តែធំថយទម្រង់លេងហើយពានលើកកំពូលមួយនេះតែក៏ជាបន្តបានទៅលើ Inter ដដែលយើងទៅមើលពីប្រកួតបោកឆាកបាត់ឈ្មោះជូវិនទូសពីតារាង Top 5 ដោយ Lazio, Inter Milan, Roma, AC Milan និង Napoli បាន6ពិន្ទុពេញរីឯជូវិនទូសឈរនៅលេខ12មាន1ពិន្ទុគត់ក្រោយចាញ់1ស្មើ1ទៅមើលការយកឃើញរបស់អតីតជើងចាស់នៅជម្រើសជាតិអ៊ីតាលីលោក Christian Vieri ក៏បាននិយាយបែបនេះថាក្លឹបណានឹងឈ្នះពានលីគកំពូលអ៊ីតាលីមុនពេលរ៉ូណាល់ដូចាក់ចេញខ្ញុំធ្លាប់និយាយថាជូវិនទូសរឹងមាំជាងគេមានប្រព័ន្ធប្រយុទ្ធល្អជាងគេតែនេះខ្ញុំដកមកដាក់ Inter Milan ជាអ្នកនាំមុខវិញហើយដែលខ្ញុំមិនយល់ស្របទេបើទោះបីមានគេសរសើរដល់ Dybala, Morata និង Chiesa ក៏ដោយតែប៉ុននឹងការមកដល់របស់យុវជន Moise Kean ក៏ត្រូវបានលោក Vieri បន្តទៀតថាពេលរ៉ូណាល់ដូចាក់ចេញទៅគឺគ្មានអ្នកចំនួនណាដែលល្អប្រសើរជាងនេះទេហើយអ្នកដែលត្រូវមកគឺត្រូវតែរកបាននៅក្របបាល់ដែលគេធ្លាប់ធ្វើបានរីឯ Kean ខ្ញុំមិនទាន់មើលឃើញឡើយដោយយើងអាចតម្លៃគេបានលុះត្រាតែចូលលេងមួយរដូវកាលពេញសិនទុកពេល8ខែទៀតក្លឹបនឹងដកខមមិនចោលបើហ៊ានតែសម្រេចរឿងនេះមិនបានក្លឹបបាសេឡូណាត្រូវបានគេរាយការណ៍ថាបានដាក់លក្ខខណ្ឌច្បាស់លាស់ជាមួយអ្នកចាត់ការលោក Ronald Koeman ហើយនោះគឺប្រសិនណានៅរដូវកាល 2021-2022 លោកមិនអាចដឹកនាំក្រុមឲ្យលើកពាន La Liga បានមានន័យថាតំណែងរបស់លោកក៏នឹងរបត់ដូចគ្នាអតីតគ្រូបង្គោលក្រុមជម្រុះជាតិហូឡង់កាលពីរដូវកាលដំបូងបានដឹកនាំក្រុមឈ្នះពាន Copa del Rey តែនៅ La Liga និង Champions League ធ្វើមិនបានល្អនោះទេចូលមកដល់រដូវកាលទី2នេះលោក John Laporta ក៏បានដាក់កំហិតសម្រាប់ Koeman ផងដែរនោះគឺក្លឹបនឹងដកតំណែងលោកចេញនៅពេលផុតកងត្រានៅចុងខែមិថុនាឆ្នាំ2022ប្រសិនមិនអាចជួយក្លឹបឲ្យលើកពាន La Liga បានសម្រេចផ្ទុយទៅវិញបើជួយក្លឹបឈ្នះពាននោះកងត្រាថ្មីក៏នឹងបន្តឲ្យដូចគ្នាតែមិនបន្តយូរទេពលត្រឹមរយៈពេល12ខែបន្តពីលើកងត្រាថ្មីដើម្បីស្ទាបស្ទង់មើលស្ថានភាពថ្មីទៀតនេះបើតាមសារព័ត៌មាន Cadena Ser បានចុះផ្សាយគួរបញ្ជាក់ថាបារោះវ័យ58ឆ្នាំនៅរដូវកាលថ្មីបានដឹកនាំ3ប្រកួតដំបូងស្គាល់ជ័យជំនះ2ស្មើ1មាន7ពិន្ទុស្មើក្រុម Real Madrid និង Atletico Madrid សរុបស្ថិតិជារួម Koeman ដឹកនាំ Barcelona បាន57ប្រកួតឈ្នះ37លើកហើយពានរង្វាន់ដែលធ្លាប់លើកបានមានតែមួយគត់គឺ Copa del Rey ក្លឹបមួយនៅបារាំងរំពឹងថា Benzema នឹងចូលរួមជាមួយពួកគេនាពេលអនាគតប្រធានក្លឹប Lyon លោក Jean Michel Aulas រំពឹងថាតារាឆ្នើម Karim Benzema របស់ Real Madrid អាចត្រឡប់ទៅក្លឹបបារាំងជាថ្មីនៅថ្ងៃណាមួយនាពេលអនាគត Benzema បានចាប់ផ្ដើមបង្ហាញភាពលេចធ្លោក្នុងអាជីពជាកីឡាករបាល់ទាត់នៅ Lyon ក្នុងឆ្នាំ2009ហើយបានចំណាយពេល5ឆ្នាំនៅក្លឹបដែលលេងក្នុងក្របខ័ណ្ឌ Ligue 1មុនពេលផ្ទេរទៅចូលរួម Real Madrid ក្នុងតម្លៃ$35 លានខ្សែប្រយុទ្ធបារាំងរូបនេះនៅតែបង្ហាញទម្រង់លេងល្អនិងទទួលបានកិច្ចសន្យាថ្មីជាមួយក្លឹបអាទ្រីសប៉ុន្តែលោក Aulas នៅតែជឿថាគេអាចត្រឡប់មកកាន់ក្លឹបចាស់របស់ខ្លួននៅថ្ងៃអនាគតលោក Aulas បានប្រាប់អ្នកសារព័ត៌មានថា Karim មិនដែលលេងនៅកីឡដ្ឋាន Groupama កីឡដ្ឋានថ្មីរបស់ Lyon នៅឡើយទេកាលពីមុនមកអនាគតនឹងប្រាប់យើងថាតើនៅពេលណាគេបញ្ចប់អាជីពរបស់ខ្លួនមានភាពអាចធ្វើទៅបានដើម្បីពង្រឹងសមត្ថភាពក្នុងក្រុមគេមានអាជីពមួយដ៏អស្ចារ្យនៅ Real Madrid ហើយនឹងក្រុមជម្រើសជាតិបារាំងវាជាមោទនភាពដ៏អស្ចារ្យព្រោះគេជាក្មេងម្នាក់របស់ Lyon ដាក់ចំលោក Neville ថាលោកសោកស្ដាយណាស់ដែលកីឡាករ Man U រូបនេះមិនព្រមចេញពីក្លឹបលោក Gary Neville បានលើកឡើងថាលោកពិតជាសោកស្ដាយណាស់ដែលកីឡាករ Jesse Lingard មិនព្រមចាក់ចេញពីក្លឹប Manchester United នៅក្នុងទីផ្សារដោះដូរកីឡាកររដូវក្តៅនេះ Chỉ cá bất na cà pì bẹt đà đời cả môn linh gát ban chạy tranh bình bền nhu đầm bay plat tây can West Ham khăn nòng lẹ khang chạy trường hải rút kế bất chỉ bằng hai tầm rồng lên lịch lộ làm mền tên đời khăn nòng chấm nóng đập làm mùi bạc cốt khi ách xuất bên châu tị ban làm buồn cọp hỏng đai cài bên chóp đời cả cái lá câu sinh chít ông khơi khang lơ có bàn vào tận lọ mà can cái lạ than Old Trafford vinh đằng trước ban lục Alexander Solskjaer bên châu mua từ khăn nòng chỉ cái lá câu trim châu rùm bạc cốt từ bây chỉ West Ham chơi diêm trong tình rút kế bắt cỏ đòi lục Neville ban này dây thà nhưng bất chỉ sau đại na đại linhมันพร้อมจะจังปีเมนูกดนั่งตุลบานการบังหันคลุนเลติเลียนติดเมนเตนหากดนั่งอาจรวมจำนายช่วยกรอมปันต้ขยำกระทากาบิชนามนในเวสแฮมกิมีนาการอเชียงขนมการบังหันสมาตเพียบระบบเกตถากเกจิกิลาโกดอลอมาเนี่ยเบนซิมาอัมบาเพ่หนึ่งหมดเล่นในเรอัลมาดริดสายประยุทธ์บารังกีฬาโก Karim Benzema บานอาอังธามุดรุมกรมในจำนวนจิตบารังระบบคลุนคือสายประยุทธ์ Kylian Mbappe หนึ่งหมดเล่นในคลับเรอัลมาดริดในไงนามวยในย่อยปราบซาปรเมียน OTL บรรทบปีประกวดสมาคมเนรเวียงกรมบารังนังกรมโบสนีเบนซิม่าบานในย่อยท่าเกอัมบาเพ่นังบอลเล่นอารีมาดริดในทางไงนามวยเชียบันคานปุยยึงเล่นเตะเนียนะหากย่ำจองเคยเกมบอลเล่นจีมวยขย่มในคลับมาดริดนี่มันเป็นจีเลือกตีมวยเตะได้เบนซิม่าในย่อยโดยชนะกีฬากรมนี้ทลบในย่อยขนองสนับสนุนแซดมวยเปเกตลอดบอลเล่นอากรมจำนวนเชียบารังเวียงท่าเกเรนสวากรมอัมบาเพ่ประสานบากีฬากรมนี้พลามาเล่นในเรอัลมาดริดมินการจบสายจุดร้านบายดังท่าเรอัลมาดริดบานเทวการดะสำนักนองการติงอัมบาเพ่ปีคลับพีเอชจีในกลางทีมซาดดอร์เดอร์กระดานนี้ตอนใต้สำนักตั้งนู้ตระบางคางพีเอชจีปาเดซัดอัมบาเพ่ตระบางกิจบสายท่าปาเดซัดบรรทุกกองตราในพีเอชจีมันใต้จึงประมวยดอลลูเต้ขณะชนะปีประมาณปีกลางมกกีฬากรุณีนังพอดกองตราหอยสมบูรณ์สำหรับการตุสนานั่งคอมพลีทช่วย subscribe มันแหนมมุ้ยพอง